អសបនេះទូតទៅជាដល់ទៅហៅលឿនទៅខ្ញុំចាក់នេះចូលឆ្ងាញ់ញ៉ាំវាវិញដែរสักครั้งที่
ួជានេះលើហើយមកវាមិនអត់ទៀស៊ីបងជាតិមកមិនឲ្យជាតិអើយពុកលៀនហងចាំងគុំសរដែរបើ